មុំមុំសៅគាត់ហ្នេះតាតា3ព្រះអង្គនេះណែតាតា3ព្រះអង្គនេះជូនគាត់ច្រើនច្រើនតិចយ៉ាអត់មានអីខ្លាគ្រោកតែមកតាតា3ព្រះអង្គនេះມັນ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 ស្អាតមែនតើនេះអានេះថតអត់មានខមមែនណាអីអត់មានខមមែនណាអត់ណានេះថតវីដេអូធម្មតាថតធម្មតាធម្មតាបាទអត់មានឡាយទេបាទឥឡូវនាំជំនាញឥឡូវអាណាងឲ្យទិញសាប់ឲ្យបងថតទៅគាត់ក៏ឯងនេះគាត់ថតដែរហើយអ្នកធ្វើបន្តទៀតហើយនេះក៏ថតដែរអើគាត់ទាំងអស់គ្នាហើយមានថតទេហើយឲ្យថតមកមកគាត់មកគាត់ពូចូលជួរទៅអាតោមកក្រោយតោមកមកតោតោមកតោបាយយន់ណាតោណាសាប់ពោមកពីស៊ីស៊ីអានណាតោះ300ហ្នឹងថតហ្នឹងងំជួលអញមកអញងំម៉ាន់មកហ្នឹងអអានឹងអានឹងដល់ដល់ពេលចាប់ណាចាប់ឥឡូវយើង